គាត់បានសរសេរថាក្នុងនាមខ្ញុំបាទជាប្រធានក្លឹបប្រដាល់សេនប៊ុនថេនប៉ែនកកគុណខ្មែរសូមជម្រាបទៅកាន់ម្ចាស់ភេកឆាយឆាវគុណខ្មែរសូមចេញមុខទទួលខុសត្រូវនៅរាល់ការកាត់តរូបភាពនិងវីដេអូដែលគ្មានក្រមសីលធម៌ដែលនាំឲ្យប៉ះពាល់ដល់កិត្តិយសនិងផ្លូវចិត្តរបស់កីឡាករបើកសង្ឃឹមទៅដល់ក្រុមបណ្ដាភេកដែលយកវីដេអូឡាយរបស់ខ្ញុំទៅកាត់ចិញ្ច្រាំជាកណិតកណាត់ជាកង់កង់យកទៅដាក់នេះដាក់នោះមានការផ្សាយលបែងផ្សាយស្អីស្អីច្រើនដែលមិនមានការអនុញ្ញាតពីខ្ញុំពីថ្ងៃនេះទៅបាទក្នុងវីដេអូនេះក៏ដោយបើសិនជាខ្ញុំមើលឃើញថាមានភេកណាយកវីដេអូរបស់ខ្ញុំទៅកាត់ចិញ្ច្រាំកណិតកណាត់យកទៅបង្ហោះដោយមិនមានការអនុញ្ញាតពីខ្ញុំខ្ញុំសូមប្រើប្រាស់ច្បាប់ដើម្បីដោះស្រាយជាមួយនឹងម្ចាស់ភេកនោះដូចគ្នាហើយខ្ញុំចង់ចេញសារមួយនេះទៅក៏ជាគំរូមួយចង់ប្រាំទៅដែរអ្នកដែលរីផតដូចខ្ញុំនិយាយចឹងអត់យូរអត់ឆាប់ទេខ្ញុំដឹងអ្នកដែលរីផតនេះអង្គុយកាន់ account កូនខ្មោចច្រើនណាស់ដែលអង្គុយរីផតហើយមិនមានមនុស្សច្រើនអ្នកទេមានប្រហែលជា2-3អ្នកប៉ុណ្ណឹងទេខ្ញុំក៏ពងតែស្រាវជ្រាវខ្ញុំបានតម្រុយខ្លះខ្លះហើយខ្ញុំប្រាប់ហើយប្រាប់ទៀតថាគ្មានទេអាចកំបាំងប្អូនស៊ីឈ្នួលគេឬក៏បងស៊ីឈ្នួលគេបានលុយបានកាក់ប៉ុន្តែលោកឯងបាននឹងកំពុងតែធ្វើនៅរឿងថោកទាបមួយហើយអ្នកឯងមកបំផ្លិចបំផ្លាញភេករបស់ខ្ញុំខ្ញុំប្រាប់ថាជាតិនេះបើខ្ញុំមានវាសនានឹងបានជួបមុខអ្នកឯងផ្ទាល់ហើយអ្នករីផតភេកខ្ញុំឥឡូវហ្នឹងវាតាមមករីផតភេកថ្មី account ថ្មីខ្ញុំនេះទៀតហើយបងប្អូនអាខ្ញុំកំពុងឡាយនេះហើយនឹងភេករបស់ខ្ញុំមួយទៀតដែលខ្ញុំបានឡាយនេះគឺវាចូលមកតាមមករីផតទៀតហើយហើយខ្ញុំតាមស្រាវជ្រាវរកឃើញបាន Gmail ចំនួន2គ្រឿងហើយដែលជាអ្នកអង្គុយរីផតខ្ញុំប្រចាំថ្ងៃណាអញ្ចឹងលោកឯងត្រូវដឹងថាពិភពលោកនេះគ្មានទេអត់កំបាំងថ្ងៃណាមួយលោកឯងប្រហែលអ្នកដែលអង្គុយរីផតរបស់ខ្ញុំហ្នឹងនឹងបានអង្គុយផឹកកាហ្វេជុំគ្នាជាមួយខ្ញុំឥឡូវនេះខ្ញុំចាប់អារម្មណ៍រឿងមួយមុននេះបន្តិចខ្ញុំទទួលបានពួក Facebook របស់ខ្ញុំអាចាស់ទាំងเพจទាំង Facebook គឺនៅមើលគេបាន Facebook វាបិទអត់ឲ្យយើងឆាតកើតអត់ឲ្យយើងខមមិនកើតអត់ឲ្យយើង like អត់ឲ្យយើង share អត់ឲ្យយើងបង្ហោះអីឬក៏ like អីបានទាំងអស់ប៉ុន្តែយើងអាចមើលគេបានជាធម្មតាមានគេឆាតមកចូលស្ដាប់បានធម្មតាស៊ីនធម្មតាណាប៉ុន្តែយើងចង់តបតអត់បានទេអញ្ចឹងខ្ញុំបានអង្គុយមើលខ្ញុំឃើញការបង្ហោះមុននេះបន្តិចបាទគឺឃើញអង្គញាប៉ែនកបានបង្ហោះនៅក្លឹមសារមួយដែលខ្ញុំសូមអានឲ្យបងប្អូនស្ដាប់មិនដឹងថាបងប្អូនបើបងប្អូនណាហ្នឹងហើយតោះដល់ដោះចេញសិនយើងដោះចេញឲ្យអស់អាវារីផតហ្នឹងហើយបានយើងអាចរៀបចំតាមដំណើរការនឹងទៀតបាទអូអូខេឥឡូវបងប្អូនជួយជួយ share ជួយអី account ថ្មីខ្ញុំនេះទៅមិនខ្វល់អានោះមានគេដោះឲ្យគេកំពុងធ្វើអូរឿងនេះខ្ញុំដឹងច្បាស់ឥឡូវខ្ញុំសូមចូលមកចំណាប់អារម្មណ៍មុននេះបន្តិចដែលខ្ញុំឃើញខ្លឹមសារមួយនៅក្នុងការបង្ហោះរបស់អង្គញាប៉ែនកាក់ហើយនេះក៏ជាសារមួយល្អអញ្ចឹងបើបងប្អូនមាន fan ជាមួយអង្គញាប៉ែនកាក់ប្រហែលជាឃើញការបង្ហោះរបស់គាត់ប្រហែលនាទីមុននេះហើយអូខេអូតែខ្ញុំរកឃើញខ្ញុំហៅមកអង្គុយផឹកកាហ្វេ live ឲ្យបងប្អូនស្គាល់មុខអ្នករីផតហើយយើងចាំមើលទៅវាមិនយូរមិនឆាប់ទេពិភពលោកនេះបើគាត់នៅបន្តស៊ីឈ្នួលធ្វើការឲ្យគេទាំងងងឹតងងុលបែបនេះទៀតឬក៏គាត់មានចេតនាធ្វើខ្លួនឯងផ្ទាល់តែម្ដងបន្តនៅរឿងរ៉ាវនេះបន្តទៀតយើងនឹងខិតខំប្រឹងប្រែងអស់ពីលទ្ធភាពនិងសមត្ថភាពដើម្បីអញ្ជើញគាត់មកហូបកាហ្វេជុំគ្នាហើយនឹងឡាយជជែកគ្នាឲ្យបងប្អូនស្គាល់គាត់ឥ
អឺឥឡូវខ្ញុំសូមចូលទៅខ្លឹមសារដែលខ្ញុំឃើញការបង្ហោះរបស់អាជ្ញាប៉ែនកាក់មុននេះតិចគឺគាត់បានសរសេរថាក្នុងនាមខ្ញុំបាទជាប្រធានក្លឹបប្រដាល់សេនប៊ុនថេនប៉ែនកាក់គុណខ្មែរសូមជម្រាបទៅកាន់ម្ចាស់ភេកឆាយឆាវគុណខ្មែរសូមចេញមុខទទួលខុសត្រូវនៅរាល់ការកាត់តរូបភាពនិងវីដេអូដែលគ្មានក្រមសីលធម៌ដែលនាំឲ្យប៉ះពាល់ដល់កិត្តិយសនិងផ្លូវចិត្តរបស់កីឡាករបិទសង្ឃឹមជាកូនសិស្សនៅក្នុងក្លឹបសេនប៊ុនថេនប៉ែនកាក់គុណខ្មែរជាកីឡាករម្នាក់បានសាងស្នាដៃជូនប្រទេសជាតិដណ្ដើមមេដាយមាសស៊ីហ្គេមនៅវៀតណាមឆ្នាំ2021និងជាម្ចាស់មេដាយមាសស៊ីហ្គេមនៅកម្ពុជា2023ដែលបានទទួលស្គាល់ពីក្រសួងអប់រំយុវជននិងកីឡាសូមជម្រាបជូនទៅកាន់ម្ចាស់ភេកខាងលើបញ្ឈប់រាល់សកម្មភាពដែលគ្មានសីលធម៌និងញុះញង់ឲ្យមានការរើសអើងដល់កីឡាករបឺតសង្ឃឹមចាប់ពីពេលនេះតទៅដូច្នេះក្នុងនាមប្រធានក្លឹបបានសម្រេចចិត្តទុកពេលវេលាឲ្យម្ចាស់ភេកខាងលើ24ម៉ោងក្នុងការចេញវីដេអូសុំទោសជាសាធារណៈលុបរូបភាពនិងវីដេអូទាំងអស់ហើយបើហួសរយៈពេលកំណត់ខាងលើខ្ញុំនឹងធ្វើការតាមផ្លូវច្បាប់អត្តបទប៉ែនកាក់សូមអរគុណបាទនេះអឺខ្ញុំសូមគាំទ្រនៅចំណាត់ការរបស់អង្គការប៉ែនកាក់ទៅលើម្ចាស់ភេកឆៅឆៅក្នុងខ្មែរបាទពីព្រោះក្នុងនាមយើងជាបាទបុគ្គលម្នាក់ដែលប្រើប្រាស់នៅបណ្ដាញទំនាក់ទំនងសង្គមគួរគប្បីដូចវីដេអូខ្ញុំអញ្ចឹងឯងអញ្ចឹងខ្ញុំនឹងចេញនៅសារនេះដូចគ្នាតែតាមរយៈវីដេអូខ្ញុំសូមជូនដំណឹងបាទទៅដល់ក្រុមបណ្ដាភេកដែលយកវីដេអូឡាយរបស់ខ្ញុំទៅកាត់ចិញ្ច្រាំជាកណិតកណាត់ជាកង់កង់យកទៅដាក់នេះដាក់នោះមានការផ្សាយលបែងផ្សាយស្អីស្អីច្រើនដែលមិនមានការអនុញ្ញាតពីខ្ញុំពីថ្ងៃនេះទៅបាទក្នុងវីដេអូនេះក៏ដោយបាទសិនជាខ្ញុំមើលឃើញថាមានភេកណាយកវីដេអូរបស់ខ្ញុំទៅកាត់ចិញ្ច្រាំកណិតកណាត់យកទៅបង្ហោះដោយមិនមានការអនុញ្ញាតពីខ្ញុំខ្ញុំសូមប្រើប្រាស់ច្បាប់ដើម្បីដោះស្រាយជាមួយនឹងម្ចាស់ភេកនោះដូចគ្នាអញ្ចឹងវីដេអូនេះជូនជាដំណឹងពីថ្ងៃនឹងតទៅពីមុនមកខ្ញុំមិនដែរកំណាញ់ទេពីព្រោះពួកអស់លោកឯងធ្វើយកតែប្រយោជន៍បាទដាក់អត់មានបាទសុំសិទ្ធអនុញ្ញាតពីខ្ញុំដែលជាម្ចាស់វីដេអូដែលខ្ញុំកំពុងតែមានបញ្ហាពាក់ព័ន្ធនឹងភេករបស់ខ្ញុំត្រូវបានគេរីផតគាំងពួកអស់លោកឯងអត់មានបានជួយផុសអំពីរឿងរ៉ាវដែលខ្ញុំកំពុងតែជួបដូចជាភេកខ្ញុំមានអីផុសឲ្យមកជួយ like ភេកថ្មីជួយ share ភេកថ្មី account ថ្មីគឺអត់ទេអ្នកឯងចាំតែយកវីដេអូរបស់ខ្ញុំទៅកាត់ចិញ្ច្រាំ like របស់ខ្ញុំយកតែធ្វើប្រយោជន៍តខ្លួនអញ្ចឹងពីថ្ងៃនេះទៅខ្ញុំសូមប្រើប្រាស់សិទ្ធដូចគ្នាបាទសម្រាប់ភេកណាក៏ដោយក្នុងការយកវីដេអូរបស់ខ្ញុំទៅកាត់ចិញ្ច្រាំហើយបំរើផលប្រយោជន៍តខ្លួនដោយមិនមានការអនុញ្ញាតពីខ្ញុំខ្ញុំសូមប្រើប្រាស់សិទ្ធនឹងផ្លូវច្បាប់ដើម្បីចាត់វិធានការទៅលើអ្នកកាន់ភេកទាំងឡាយណាដែលយកវីដេអូរបស់ខ្ញុំទៅផុសចាប់ពីថ្ងៃនេះតទៅណាគ្រប់ភេកទាំងអស់ដែលកន្លងមកខ្ញុំទុកពេលទុកវេលាប៉ុន្តែខ្ញុំតែងតែសង្កេតពេលដែលខ្ញុំជួបការលំបាកពេលដែលខ្ញុំមានបញ្ហាពួកអស់លោកឯងអត់ដែលបានជួយយកការបង្ហោះរបស់ខ្ញុំឬក៏វីដេអូរបស់ខ្ញុំនេះទៅធ្វើការឡាយផ្សាយបន្តឬក៏ផុសដូចអាវីដេអូដែលខ្ញុំនិយាយអំពីរឿងរ៉ាវអសកម្មនិងបញ្ហាផ្សេងៗទេគឺអ្នកឯងអត់ដែរយកទៅជួយផ្សព្វផ្សាយថាអូបងប្អូនអើយនេះឥឡូវហ្នឹងផេក DJ Hero KH ឬ account មកគាត់ដែលមានឈ្មោះប៉ិតមុំសមេតនោះត្រូវបានគេ report គេហើយឥឡូវនេះគាត់មកប្រើប្រាស់ account ថ្មីដែលមានឈ្មោះនេះផេកថ្មីដែលមានឈ្មោះនេះ
សូមឲ្យបងប្អូនជួយ like ជួយ follow ជួយ share គាត់ផងពួកអស់លោកអាចអត់ដែរទេប៉ុន្តែរាល់វីដេអូរបស់ខ្ញុំក្នុងការ live មិនថាក្នុង page មិនថាក្នុង account តខ្លួនរបស់ខ្ញុំទេពាក់ព័ន្ធនឹងរឿងរ៉ាវអសកម្មកិច្ចការងារដែលខ្ញុំចូលរួមដោះស្រាយជាមួយនឹងរឿងរ៉ាវផ្សេងៗពួកអស់លោកឯងយកទៅចិញ្ច្រាំខ្ទេចខ្ទីច្មុកច្បល់យកទៅបង្ហោះគេមើលរាប់រយ K អញ្ចឹងខ្ញុំសូមជូនដំណឹងទី1តាំងនាមឲ្យខ្ញុំជាចាងវាងអង្គភាពកសែតសារព័ត៌មាន IUKH ណាទី2ក្នុងនាមខ្ញុំជាម្ចាស់វីដេអូផ្ទាល់រាល់បុគ្គលណាឬក៏ page ណាយកវីដេអូបង្ហោះរបស់ខ្ញុំទៅប្រើប្រាស់ជាប្រយោជន៍ដោយគ្មានការអនុញ្ញាតអំពីខ្ញុំចាប់ពីថ្ងៃនេះតទៅខ្ញុំសូមប្រើប្រាស់វិធានការផ្លូវច្បាប់ណាអញ្ចឹងសូមឲ្យបងប្អូនជួយ share វីដេអូនឹងផងសម្រាប់អ្នកដែលគាំទ្រខ្ញុំហើយល្អមែនតើខ្ញុំឃើញអង្គការប៉ែនកាក់គាត់ធ្វើល្អមែនតើខ្ញុំគាំទ្រហើយថ្ងៃមុនខ្ញុំក៏បានលេងសើចជាមួយនឹងបើកសង្ឃឹមដែរប៉ុន្តែការលេងសើចរបស់ខ្ញុំវាជារឿងមែនតើគ្រាន់តែខ្ញុំនិយាយលេងខ្ញុំថាបើកសង្ឃឹមគាត់ក៏ឆ្ងល់ដែរថាចំអញទាត់ត្រូវគេតាណាមិនបើគេស្រឡប់គ្នាវាពិតជាឆ្ងល់មែនឥឡូវធ្វើម៉េចឥឡូវតើបងប្អូនទាំងខ្ញុំឥឡូវមើលប៉ុន្តែរឿងរ៉ាវហ្នឹងគឺជារឿងបែបយើងនិយាយលេងអត់មានធ្វើវាយប្រហារបរិហាគេឬក៏បកកើតទៅជាគេហៅថារឿងរ៉ាវមួយដែលធ្វើឲ្យមានការញុះញង់ឲ្យមានការរើសអើងបើសង្ឃឹមអីក៏អត់មានទេណាអត់អីទេយើងព្យាយាមប្រាបងយើងមានមេធាវីមានអីត្រឹមត្រូវដែរអត់តលុយដែរតែមេធាវីអីគេអរិញគេជួយយើងដែរបងគេអត់អត់យកលុយយកកាក់ទេគាត់ជួយទេអ្នកដែលរាប់អានមានស្គាល់គ្នាអញ្ចឹងមានការអីយើងប្រាប្រាស់មេធាវីទៅហ្នឹងឯងអញ្ចឹងពីថ្ងៃហ្នឹងទៅមានតែអញ្ចឹងទេហើយអាអ្នក report page ហ្នឹងក៏ដូចគ្នាហើយអង្គុយមើល live ហ្នឹងទៀតទៅវីដេអូហ្នឹងហើយ report ទៀតទៅគង់មានថ្ងៃបានជួបគ្នាផឹកកាហ្វេទេហើយគង់មានថ្ងៃដៃអូនឯងបានពាក់កងដៃដ៏ស្រស់ស្អាតទេគង់មានថ្ងៃទេកុំគិតថាការ report page គេនេះគឺជារឿងត្រូវច្បាប់ហ៎ខំឲ្យសោះណាកុំច្រឡំនាំគ្នាទៅ report page គេឲ្យគិតតែជារឿងដែលស្របតាមផ្លូវច្បាប់ណាបើអ្នកឯង report ត្រឹមត្រូវតាមរឿងជាក់ស្ដែងដូចជាសាច់រឿងឧទាហរណ៍ថាឥឡូវនេះខ្ញុំបានទៅបរិហារគេជន់ម្នាក់ដែលខ្ញុំបញ្ចេញចំឈ្មោះអតសញ្ញាណគេហើយខ្ញុំបានបរិហារញុះញង់ឲ្យមានការរើសអើងឬក៏ប្រើប្រាក់ពាក្យអសរោះស្អីណាមួយជេរប្រចោលឲ្យចេះឲ្យចំឈ្មោះបុគ្គលហ្នឹងហើយបុគ្គលហ្នឹងគេមានសិទ្ធប៉ណ្ងតវ៉ាអញ្ចឹងការ report វាមានប្រសិទ្ធភាពប៉ុន្តែគ្រាន់តែករណីខ្ញុំនិយាយអំពីរឿងរ៉ាវរឿងការបែកធ្លាយនៅឯកសារមួយចំនួនពាក់ព័ន្ធនឹងបាទភាពមិនប្រក្រតីនៅក្នុងវិស័យគុណខ្មែរក្នុងអីចឹងស្រាប់តែពួកលោកឯងមកនាំគ្នា report page ខ្ញុំកុំគិតថារាល់ការ report របស់លោកឯងហ្នឹងគឺជារឿងត្រឹមត្រូវតាមផ្លូវច្បាប់ណាអរគុណច្រើនបងណាវ៉ាត់ខ្ញុំនឹងព្យាយាមប៉ុន្តែយើងមិនខ្លាំងទេព្រោះយើងមិនមែនជាអ្នកជំនាញMMO មិនមែនជាអ្នកជំនាញ IT ទេយើងគ្រាន់តែជាអ្នកធ្វើការរកស៊ីមានចំនួនជួញដូរកប៉ិចកប៉ុកអីផ្ទាល់ខ្លួនប៉ុណ្ណឹងទេអញ្ចឹងស្អីទាំងអស់គឺយើងអត់ចេះតលតរកគេអ្នកចេះឲ្យជួយអញ្ចឹងការដែលយើងពឹងគេវាមិនដូចខ្លួនឯងទេបងប្អូនត្រូវចាំស្អីក៏ដោយអាវ័យក៏ដោយដែលមិនមែនជាខ្លួនឯងគឺវាមិនមែនជារឿងងាយស្រួលទេវាជារឿងដែលលំបាកប៉ុន្តែវាអាស្រ័យទៅលើការព្យាយាមរបស់យើងដែរណាវាអាស្រ័យទៅលើការព្យាយាមនិងការខិតខំប្រឹងប្រែងស្វះស្វែងរកអ្នកដែលគេមានសមត្ថភាពអ្នកដែលមានគុណធម៌អ្នកដែលមានទឹកចិត្តល្អអ្នកខ្លះទៅក៏គាត់អាចជួយយើងជាកម្លាំងចិត្តអ្នកខ្លះក៏អាចជួយយើងជាកម្លាំងកាយអ្នកខ្លះក៏អាចជួយយើងតាមរូបភាពផ្សេងផ្សេងអានឹងជារឿងមួយបាទទៅដល់ណាបងប្លោកបាត់ឈឹងមរិយានេះយ៉នសមការសួស្តីហើយពូបាទសួស្តីអញ្ចឹងវីដេអូនេះសូមបងប្អូនជួយ share បន្តដើម្បី
ជូនជាដំណឹងទៅកាន់ក្រុមផេកទាំងអស់ដែលកន្លងមកយកវីដេអូរបស់ខ្ញុំទៅកាត់ចិញ្ច្រាំខ្ទេចខ្ទីដាច់ក្បាលដាច់កតុយរូបភាពមិនដឹងស្អីជាស្អីហើយយកទៅដាក់តាមផេកបង្ហោះផ្សព្វផ្សាយលបែងធ្វើនៅរឿងមួយចំនួនដែលរឿងកន្លងមកខ្ញុំអត់ទទួលអត់ផ្សាយហើយបែរជាយកវីដេអូរបស់ខ្ញុំទៅកាត់ចិញ្ច្រាំហើយធ្វើការផ្សព្វផ្សាយហើយគ្មានការអនុញ្ញាតពីខ្ញុំនេះដែលជាម្ចាស់វីដេអូនឹងទៅទៀតហើយមិនត្រឹមតែប៉ុណ្ណោះទេវីដេអូរបស់ខ្ញុំ real content ឬក៏គេហៅថាមេតិកាដែលផ្ទាល់ពីខ្ញុំសោះវាទៅ report របស់ខ្ញុំសិតតែជាប់ copyright ជាប់កម្មសិទ្ធិបញ្ញាធ្វើឲ្យក្រុមហ៊ុន Facebook គេ block ខ្ញុំណា block ខ្ញុំអត់ឲ្យខ្ញុំប្រើប្រាស់បង្ហោះបាន share like comment ស្អីក៏អត់បានទាំងអស់បាទសពសរនអរគុណច្រើនអរគុណអូលោកគ្រូប្រាជ្ញាចូលមកហើយមករយៈនេះភ្ជុំឥឡូវការងារពាក់ព័ន្ធទៅនឹងមូលនិធិមហាគ្រូសាគុណខ្មែរមករងថ្ងៃនេះសប្បុរសជនយើងអត់ទាន់ឃើញមានអ្នកណាបាញ់ចូលហើយក៏សប្បុរសជនធំក៏លោកអត់ទាន់បានបញ្ជូននៅអង្គមកដែរដោយសារយើងនឹងស្រាប់ហើយភ្ជុំទាំងខ្ញុំទាំងគេសិតតាលវលសិតតាឈប់ហើយយើងជាអ្នកទទួលជំនួយពីគេយើងអាចទៅប្រខិតប្រខំមកនេះគឺយើងរងចាំបាទរ៉ូស៊ីនីមុតបាទអរគុណច្រើនអញ្ចឹងពីថ្ងៃនេះតទៅសូមបងប្អូនជួយ share វីដេអូហ្នឹងហើយបើសិនជាខ្ញុំបើសិនជាបងប្អូនដែលជាអ្នកគាំទ្រខ្ញុំក៏ដោយខ្លួនខ្ញុំបានឃើញផ្ទាល់ក៏ដោយខ្ញុំនឹងប្រើចំណាត់ការឬក៏វិធានការផ្លូវច្បាប់ទៅកាន់ក្រុមបណ្ដាម្ចាស់ page ដែលយកវីដេអូរបស់ខ្ញុំទៅធ្វើការកាត់ឬក៏យកទាំងស្រុងទៅធ្វើការបង្ហោះនៅលើ page របស់ខ្លួនដោយមិនមានការអនុញ្ញាតពីខ្ញុំពីថ្ងៃនេះតទៅខ្ញុំសូមប្រើវិធានការផ្លូវច្បាប់បាទដូចអង្គការប៉ែនកាក់បានចេញនៅសារមួយនេះអញ្ចឹងបាទអញ្ចឹងបើសិនជាខ្ញុំនៅតែបន្តការធូររលុងទេបាទគឺបងប្អូនគឺអត់គោរពអត់ឲ្យតម្លៃខ្ញុំដែលជាម្ចាស់វីដេអូអត់ឲ្យតម្លៃខ្ញុំដែលជាម្ចាស់កម្មសិទ្ធិដែលខ្ញុំបានបង្ហោះទៅរាល់ដងយកទៅផ្សាយធ្វើម៉េចក៏បានធ្វើអីក៏បានហើយមិនដែលហាមាត់សុំខ្ញុំមួយម៉ាត់ហើយយកទៅផ្សាយរឿងលបែងរឿងអីប៉ាតណាប៉ាតណីពេញនឹងអញ្ចឹងទៅគឺសិតតែជារឿងដែលខ្ញុំមិនធ្វើទាំងអស់ពីមុនមកអញ្ចឹងមកដល់ពេលនេះចាត់ថាវីដេអូនេះគឺវីដេអូផ្លូវការមួយដែលខ្ញុំឡាយថ្ងៃនេះជូនជាដំណឹងទៅដល់បងប្អូនម្ចាស់ផេកទាំងអស់ណាគ្រប់ផេកទាំងអស់ដែលកន្លងមកបានយកវីដេអូរបស់ខ្ញុំទៅកាត់កនិតកណាត់បោះបានយកវីដេអូរបស់ខ្ញុំទាំងស្រុងក៏ដោយទៅបោះសូមបញ្ឈប់សកម្មភាពនេះចាប់ពីថ្ងៃខ្ញុំឡាយនេះតទៅថ្ងៃនេះថ្ងៃទីប្រហែលនេះឈប់ខ្ញុំមើលសិនធ្វើការយូរទៅបាត់ថ្ងៃបាត់អីអត់ការងារធ្វើយូរពេលថ្ងៃនេះថ្ងៃទី4ខែតុលាអញ្ចឹងនេះគឺជាការជូនដំណឹងផ្លូវការមួយពាក់ព័ន្ធទៅនឹងបងប្អូនដែលយកវីដេអូរបស់ខ្ញុំគ្រប់វីដេអូកន្លងមកដែលខ្ញុំឡាយក្នុងเพจក្តីក្នុង account ក្តីយកតកាននោះពីថ្ងៃនេះតទៅសូមបងប្អូនបញ្ឈប់ហើយបើសិនជាបងប្អូនចង់បានវីដេអូសូមបងប្អូនតាក់ទងមកខ្ញុំបើខ្ញុំអនុញ្ញាតបងប្អូនយកទៅផ្សាយចោះតែបើខ្ញុំមើលឃើញថាខ្ញុំមិនអាចអនុញ្ញាតឲ្យទេអញ្ចឹងខ្ញុំសូមអភ័យទោសទុកជាមុនព្រោះកន្លងមកក៏ធ្លាប់មានបងប្អូនម្នាក់ពីរនាក់ដែរគាត់យកវីដេអូខ្ញុំទៅបោះគាត់តាក់ទងមកខ្ញុំមុនគាត់សុំខ្ញុំក៏អនុញ្ញាតឲ្យទៅហើយគាត់រក្សា credit រក្សាអីឲ្យខ្ញុំអញ្ចឹងជាធម្មតាទៅបាទ